សួស្តីបងប្អូនទាំងគ្នាថ្ងៃនេះយើងមកមើលការសារជាថ្មីកាតនេះសម្រាប់ អ្នកកើតថ្ងៃអង្គារបងប្អូនទាំងគ្នាអញ្ចឹងសារនេះសម្រាប់អ្នកកើតថ្ងៃអង្គារអឺគឺយើងសួរថាស្នេហានិងការងាររបស់គាត់អឺសម្រាប់អ្នកកើតថ្ងៃអង្គារហ្នឹងមិនដែរអញ្ចឹងណាបងប្អូនទាំងគ្នាអញ្ចឹងបងប្អូនដែលកើតថ្ងៃអង្គារអាចមើលវីដេអូនេះបានចាបងប្អូនណា ចឹងអឺវីដេអូកាត់ថ្ងៃអង្គារបងប្អូនចូលមកណាចូលមកចឹងសារសម្រាប់អ្នកកាត់ថ្ងៃអង្គារយើងមកពីការងារគឺអ្នកមានសមត្ថភាពហើយអឺបងប្អូនទាំងអស់គ្នាមានសមត្ថភាពណាបងប្អូនទាំងអស់គ្នាជាមនុស្សមានសមត្ថភាពហើយមានឱកាសថ្មីថ្មីចូលមកចូលមកអ្នកទាំងអស់គ្នាតែម្ដងបងប្អូនបើអ្វីដែលអ្នកគិតអាចនឹងក្លាយទៅជាការពិតផងដែរបងប្អូនទាំងអស់គ្នា អ្វីដែលអ្នកគិតបងប្អូនឃើញអាណនអញ្ចឹងឯងអានេះដូចទេពអឺអ្នកដែលមានញៀនណាអ្នកដែលមានញៀនទើបមានសញ្ញាអាណនហ្នឹងនៅលើក្បាលអញ្ចឹងក៏សំដៅលើថាអ្នកទាំងអស់គ្នាគិតអីគឺនឹងសម្រេចបានដូចបំណងប្រាថ្នាគិតអីនឹងក្លាយទៅជាការពិតអញ្ចឹងណាបងប្អូនទាំងអស់គ្នាអញ្ចឹងឃើញមានពៀនមានលុយមានកាក់អីនៅលើតុរបស់អ្នកទាំងអស់គ្នាអញ្ចឹងមានទាំងដាវទៀតអញ្ចឹងនៅក្នុងហ្នឹងណា បងប្អូនអរគ្នាក្នុងស្លឹកកាតនេះគឺមានទាំងអស់ហ្មងទាំង king ទាំង sword ទាំងអឺ wand ទាំង cup ទាំងអីគឺមាននៅក្នុងហ្នឹងស្លឹកកាតដែលល្អល្អគឺមាននៅក្នុងហ្នឹងទាំងអស់អញ្ចឹងមានន័យថាអ្វីអ្វីទាំងអស់គឺនៅលើកណ្ដាប់ដៃអ្នកទាំងអស់គ្នាអញ្ចឹងអ្វីដែលអ្នកទាំងអស់គ្នាប៉ងអ្នកទាំងអស់គ្នាចង់ធ្វើគឺអ្នកទាំងអស់គ្នាអាចសម្រេចបានណាសម្រាប់អ្នកកើតថ្ងៃអង្គារ ហ្នឹងហើយសុបិនរបស់អ្នកទាំងអស់គ្នានឹងក្លាយទៅជាការពិតសម្រាប់អ្នកទាំងអស់គ្នាដែលឃើញវីដេអូនេះហើយអ្នកកើតថ្ងៃអង្គារ OK បងប្អូនអរគ្នាហើយហើយយើងមើលថាហើយគឺការខិតខំប្រឹងប្រែងរបស់អ្នកទាំងអស់គ្នាហ្នឹងណាគឺគឺការខិតខំប្រឹងប្រែងរបស់អ្នកទាំងអស់គ្នានិងការអភិវឌ្ឍជំនាញរបស់បងប្អូនទាំងអស់គ្នាហ្នឹងគឺជោគជ័យណាបងប្អូនទាំងអស់គ្នាគឺជោគជ័យតែម្ដងបងប្អូនជោគជ័យក្នុងការខិតខំប្រឹងប្រែងដែលអ្នកទាំងអស់គ្នាកំពុងតែខិតខំប្រឹងប្រែងពីមុនមកគឺជោគជ័យល្អមែនតែនបងប្អូនទាំងអស់គ្នាណាគឺល្អមែនតែនហើយស្ថានហើយគឺមានស្ថានភាពមួយដែលមានការអបអរសាទរឬក៏ធ្វើការងារគឺមានការឡើងតំណែងមានអាជីវកម្មថ្មីថ្មីចូលមកដោយភាពរីករាយតែម្ដងណាបងប្អូនទាំងគ្នាអញ្ចឹងសម្រាប់អ្នកកើតថ្ងៃអង្គារគឺល្អមែនតែនគឺល្អខ្លាំងណាស់អញ្ចឹងសម្រាប់អឺសម្រាប់ស្នេហាវិញណាបងប្អូនទាំងគ្នាស្នេហាគឺមានស្ថិរភាពល្អមានភាពសប្បាយចិត្តមានយេមានភាពសប្បាយចិត្តមានអាចនាំនាំគ្នាទៅកាន់អឺអាចនឹងនាំគ្នាទៅកាន់នៅភាពយូរអង្វែងនៅភាពចង់និយាយថានៅជាមួយគ្នាយូរអង្វែងណាបងប្អូនអរគ្នាឃើញអត់គឺអាចនឹងឈានទៅដល់ការជួបជុំគ្នា មានការជួបជុំគ្នា មានការសប្បាយចិត្តជាមួយគ្នាហើយអាចនឹងឈានដល់អពាហ៍ពិពាហ៍ទៀតបងប្អូនណាអានេះសម្រាប់អ្នកមានគូហើយគឺអាចរស់នៅជាមួយគ្នាបានរៀបការជាមួយគ្នាអញ្ចឹងទៅចាហើយហើយបន្ថែមពីនោះគឺអឺអារម្មណ៍អ្នកទាំងអស់គ្នាគឺពោពេញដោយភាពរីករាយភាពមានក្តីសុខសម្រាប់អ្នកកើតថ្ងៃអង្គារអញ្ចឹងគឺអ្នកទាំងអស់គ្នាអាចជាមនុស្សដែលមានគុណភាពយ៉ាហើយមានអអ្នកចូលចិត្តចូលចិត្តច្រើនអញ្ចឹងណាបងប្អូនទាំងគ្នាស្នេហាអអ្នកទាំងអស់គ្នាពីរអ្នកអ្នកទាំងអស់គ្នាហ្នឹងអ្នកមានស្នេហាហ្នឹងណាក៏ត្រូវតែមានការប្រឹងប្រែងណាប្រឹងប្រែងអឺទាំងទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាត្រូវដាក់ពេលវេលាហើយយកចិត្តទុកដាក់គ្នាទៅវិញទៅមកដើម្បីឲ្យស្នេហាហ្នឹងកាន់តែរឹងមាំអញ្ចឹងណាបងប្អូនទាំងគ្នាទំនាក់ទំនងហ្នឹងអាចក្លាយមានស្ថិរភាពល្អហើយមានការរីកចម្រើនមានសុភមង្គលតែម្ដងបងប្អូនណាចឹងអានេះយើងមើលបើសម្រាប់អ្នកនៅលីវវិញណាបងប្អូននឹងជួបមនុស្សម្នាក់ដែលធ្វើឲ្យយើងហ្នឹងណារីករាយហើយអាចឈានដល់ថ្ងៃរីកាផងដែរបងប្អូនណា អញ្ចឹងសម្រាប់អ្នកនៅលីវគឺនឹងជួបមនុស្សម្នាក់ដែរធ្វើឲ្យយើងហ្នឹងសប្បាយចិត្តធ្វើឲ្យយើងហ្នឹងអឺរីករាយផងដែរបងប្អូនណាចាអញ្ចឹងសារសម្រាប់អ្នកកើតថ្ងៃអង្គារសម្រាប់អ្នកកើតថ្ងៃអង្គារគឺមានប៉ុណ្ណឹងបងប្អូនណាស្នេហាក៏ល្អលុយកាក់ការងារអ្វីគឺល្អទាំងអស់បើសម្រាប់ស្នេហាបងប្អូនអរគ្នាអ្នកដែលចូលមកគឺមានគេគេចូលមកហ្នឹងណាអាចអ្នកនៅនៅក្រៅប្រទេសក៏មានដែរបងប្អូនណាគឺគេតាមដានយើងយូរហើយហ្នឹងហើយការជួបហ្នឹងអាចជួបបែបនៅជួបចាបងប្អូនមានសម្លេងម៉ូតូអីអភ័យទោសផងណាបងប្អូនទាំងគ្នាគឺអាចជួបស្នេហាហ្នឹងអាចដូចថាតាមអនឡាញឬក៏ជួបជុំទំនាក់ទំនងទំនាក់ទំនងតាមមិត្តភ័ក្តិអីចឹងណាបងប្អូនអរគ្នាតាមសាច់ញាតិអីចឹងទៅហើយគេក៏បានមើលយើងយូរដែរតែគ្រាន់ថាគេអត់ទាន់បានចូលមកភ្លាមភ្លាមឯណាបងប្អូនទាំងគ្នាប៉ុន្តែពេលហ្នឹងគឺគេនឹងកំពុងតែព្យាយាមមកហើយចឹងស្នេហារបស់អ្នកទាំងអស់គ្នាអ្នកដែលនៅ single ស្នេហាអ្នកទាំងអស់គ្នាគឺល្អមែនតែនជាមនុស្សដែរចូលចិត្តធ្វើការងារជាមនុស្សចូលចិត្តអភិវឌ្ឍធ្វើអ្វីថ្មីថ្មីជាមនុស្សដែលមានជាមនុស្សដែលទន់ភ្លន់អីចឹងណាបងប្អូនទាំងគ្នាអញ្ចឹងហើយយ៉ាសម្រាប់អ្នកកើតថ្ងៃអង្គារនឹងជួបគូបើអ្នកនៅលីវបើអ្នកមានគ្រួសារបើអ្នកមានដៃគូហើយនឹងបានចូលមង្គលការអីចឹងទៅបានរស់នៅជាមួយគ្នាបើអ្នកមានគូនៅមួយគ្នាហ្មងនឹងមានសុភមង្គលទ្វេដងអីចឹងទៅចា OK បងប្អូនដល់គ្នាសារមានតែប៉ុណ្្នឹងទេជួយ Subscribe ម្នាក់មួយផងបងប្អូនដល់គ្នាដើម្បីទទួលបាននៅវីដេអូថ្មី។